សូមអញ្ជើញអង្គចុះអង្គជំរះប្រកាសបន្តដំណើរការនីតិវិធី សមនការ ជាកិច្ចបន្តនេះសូមអញ្ជើញលោកមេធាវីហុងកំសួនបន្តសំណួរ ហើយតើលោកមេធាវីអាចត្រូវចំណាយពេលវេលាប៉ុន្មានទៀតទៅដើម្បីក្នុងការតាំងសំណួរដល់ជនចាប់ចោត សមាគមលោកប្រធានខ្ញុំបាទមានសំណួរប្រហែលជា5សំណួរទៀតតែប៉ុណ្ណោះបាទហើយខ្ញុំបាទនឹងព្យាយាមឲ្យបានកាន់តែខ្លីជាងនេះទៅទៀតដើម្បីបានបន្តនីតិវិធីឲ្យលឿនទៅមុខទៀតខ្ញុំបាទសូមបន្តសំណួររបស់ខ្ញុំបាទតទៅជាមួយនឹងការអនុវត្តគោលនយោបាយបកគុំនេះ នៅក្នុងមន្ទីរស.21តទៀតបំពេញខ្ញុំបាទបានសួរមកដល់តទៅជាមួយគោលការណ៍នៃការសម្លាប់ហើយលោកកាំងកេចអៀវហើយដូចលោកបានឆ្លើយហើយដោយលោកប្រៀបធៀបអំពីការអនុវត្តនៅមន្ទីរ.13ដូច្នេះសំណួររបស់ខ្ញុំដែលខ្ញុំបានសួរលោកតទៅជាមួយនឹងការអនុវត្តទៅតាមលក្ខន្តិកៈបកគុំនេះ កម្ពុជាដែលលោកថាវាជាមូលដ្ឋានគ្រឹះនៃការអនុវត្តដោយសារខ្ញុំបានអានផងដែរនៅលក្ខន្តិកៈបកគុំនេះកម្ពុជានេះអ្វីដែលខ្ញុំបានចង់ឲ្យបានច្បាស់នោះគឺថាគោលការណ៍ឬការច្នៃប្រឌិត បាននិយាយអំពីការឆ្នៃប្រឌិតអាចថាអ្នកដែលអនុវត្តតាមគឺធ្វើយ៉ាងម៉េចឲ្យបានលទ្ធផលល្អទៅតាមថ្នាក់លើបញ្ជាឬគោលការណ៍ដាក់ចុះមកអញ្ចឹងតកតងជាមួយនឹងការសាកសួរយកចម្លើយអ្នកទោសនៅមន្ទីរស.21រួចហើយទើបត្រូវយកទៅកំទេចឬយកទៅសម្លាប់តាមក្រោយនោះ បាទចង់ដឹងថាមានជាគោលការណ៍ជាមេគាឬសេចក្តីណែនាំឲ្យធ្វើមានន័យថាការយកទៅសម្លាប់ចោលមានលំអិតឬបញ្ជាក់ច្បាស់ទេថាប្រភេទមនុស្សប្រភេទណា ដែលត្រូវយកទៅសម្លាប់នៅជើងឯកមានការវាយនឹងត្បូងចបឬនឹងគល់ឫស្សីឬនឹងដំបងឬមនុស្សប្រភេទណាត្រូវយកទៅអាកឬមនុស្សប្រភេទណាយកទៅដុតទាំងរស់នេះខ្ញុំសួរថាជាគោលការណ៍ណែនាំពីលើឬក៏ជាការឆ្នៃប្រឌិតនៃអ្នកអនុវត្តខាងក្រោម Je me demande, Monsieur le Président, si nous ne rentrons pas dans des détails qui concernent en fait un autre sujet qui devrait être abordé un peu plus tard, concerne le fonctionnement de S21. Il me semble que ces questions pourraient peut-être être posées របស់ស.21មួយខ្ញុំគិតថាសំណួរនេះប្រហែលជាអាចត្រូវសួរនៅពេលក្រោយនៅពេលដែលតកតងទៅនឹងអង្គហេតុនោះសូមអរគុណខ្ញុំបាទសូមអរគុណលោកចៅក្រមខ្ញុំមិនឲ្យគាត់លំអិតមកវិញនេះជាលើកទីហោទេគ្រាន់ថាជាគោលការណ៍ដាក់ចុះទៅដូចនេះដែរទេបាទសូមអរគុណអញ្ចឹងខ្ញុំបាទសូមបង្ហាញសំណួររបស់ខ្ញុំបាទទៅសំណួរមួយទៀត អំពីបុគ្គលិកឬអ្នកក្រោមបង្គាប់ឬកម្មាភិបាលដែលទទួលបន្ទុកបន្តពីលោកតើលោកយកជាគោលការណ៍ដែលមានចែងនៅក្នុងលក្ខន្តិកៈបកគុំនេះកម្ពុជាឲ្យពួកគេអនុវត្តតាមដូចចែងនៅក្នុងលក្ខន្តិកៈ បកគុំនេះកម្ពុជាឬក៏មានការច្នៃប្រឌិតបន្តទៅទៀត
khnum som chloy tha mie kia samrap pak kum rih kampuchea mie kia niyobai vi min lekhana muoy meung mat mun aich lmeuh ban pie chnai pradit kamnat padam roh roveuk vi ban tae chompoh krob khan nei ka anuvat na muoy panoh uttiha nơi không ăn cái phép xem xem tiệt kê mình miên bà tam cầm chứa kê mình miên cả bà vẽ liền sốt chọt cái điệt mày là hát nó là hát được nhóm gì tại cái nhóm cái này bật đứt rừng đi đầm bay sầm rọc tam sầm nôm bố để khăn lớn đạm màu được cái này miệng kia nơi tận đáy đó. Cá tầm nào cá như chỉ lệ khăn bị sai rồi bỏ so mà phải muối trong để bằng riêng chọn bên bằng riêng từ bàn trong này vẫn được từ bằng play mẹ kia kia từ tam chặt tập đất dưỡng mặt bàn thì mẹ kia cứ mẹ kia à dừng gì tam bịa bạc công đi cầm với cái tham mừng mặn các bạn bây dừng gì tam bài chưa tung tới cái thật sạc cá rã bạc bán ấy bạc bán đi rồng lục bạc bán đi នេះគឺខ្ញុំសូមបញ្ជាក់ប៉ុណ្ណឹងបាទសូមអរគុណខ្ញុំសូមសួរសំណួរទី3មិញខ្ញុំបាទជម្រាបលោកចៅក្រមហើយថាខ្ញុំនឹងព្យាយាមឲ្យបានខ្លីជាងនេះខ្ញុំដូចជាសំណួរត្រឡប់ទៅក្រោយបន្តិចវិញតេតងជាមួយនឹងពាក្យថាកម្មាភិបាលដែលមានឱកាសឬមានសិទ្ធិទៅចូលរៀនសូត្រឬក៏ចូលទៅរួមស្ដាប់ការអប់រំណែនាំថ្នាក់មជ្ឈិមបៈ មិញលោកកាងកិច្ចយោលោកបានមានប្រសាសន៍អំពីថាដូចលើកឧទាហរណ៍ពីឈ្មោះស៊ូមេតឈ្មោះប៉ង់ឈ្មោះអីជាដើមហើយលោកថាត់នៅក្នុងកម្មាភិបាលមជ្ឈុំហើយលោកបានជម្រាបអង្គសាវនាការមុនសម្រាប់នេះថាមានតែលោកទេដែលសនសេនបានអនុញ្ញាតឬបង្គាប់ឬបញ្ជាឲ្យទៅចូលរួម ប្រជុំឬក៏ទៅស្ដាប់ការរៀនសូត្រជាមួយថ្នាក់មជ្ឈិមតើដូចនេះមែនទេមួយរៀនសូត្រខ្ញុំគ្មានសិទ្ធចូលរួមនឹងគេទេពីរមេហៅទៅដើម្បីទទួលបទបញ្ជាអានឹងគេហៅថាអាពាក ពាក្យយើងឆ្លបប្រាថាសន្និសិទ្ធការងារប្រជុំការងារណាប្រជុំការងារមេហៅខ្ញុំទៅមេនប្រជុំការងារទៅដើម្បីរៀបការជូនមេថាការងារដល់ណាហើយមេកែតម្រូវការងារហើយបញ្ជាការងារមួយថ្មីយ៉ាងនឹងមេនមេហៅខ្ញុំទៅមេនដល់ទៅរៀនសូត្រខ្ញុំអត់មានសិទ្ធចូលរៀននឹងគេទេនេះសូមបញ្ជាក់ថែមប៉ុណ្ណេះហើយខ្ញុំសូមភ្លេច សំណួរលោកមុនពេលសម្រាប់ខ្ញុំយកទៅចប់ទេអូសំទោសបាទបាទសូមអរគុណអញ្ចឹងនេះជាភ្ជាប់ជាមួយនឹងសំណួរដែលលោកបានមានប្រសាសន៍ពីម្សិលមិញតកតងនឹងសំណួរលោកពលិញ្ញាឬលោកមេធាវីមុនខ្ញុំក៏រៀងភាំងបន្តិចថាអម្បាញ់មិញលោកនិយាយអំពីគ្មានសិទ្ធចូលរៀនសូត្រជាមួយថ្នាក់លើ តើការចូលរួមប្រជុំឬវគ្គអ្វីទៅដែលលោកថាបានជួបនឹងប៉ុលពតជាមួយអៀងធីរិទ្ធជាមួយមិត្តហុយនោះគឺវគ្គរៀនសូត្រនយោបាយឆ្នាំ 1978 វគ្គរៀនសូត្រនយោបាយឆ្នាំ 1978 សម្រាប់កម្មាភិបាលមធ្យម សម្រាប់កម្មាភិបាលមជ្ឈុំកម្មាភិបាលមជ្ឈុំគេរៀនមកមុនរួចទៅហើយកម្មាភិបាលមជ្ឈុំរៀនក្រោយមានខ្ញុំមានធិរិទ្ធមានបងយុនយ៉ាតជាមួយគ្នាមានមិត្តហុយមិត្តហោខ្ញុំជាមួយគ្នានឹង
ដែលសាលោកកាន់កិច្ចយោដូចលោកបានធ្វើជាប្រធានមន្ទីរស.21ក្រោយស្ម័គ្រមិត្តណាត់នេះជាសំណួរមួយដែលតកតងជាមួយនឹងការដោះលែងហើយទី2អំពីការបញ្ជូនទៅឲ្យរៀនសូត្រឬកសាងខ្លួនតើលោកបានជ្រាបទេថាក្នុងកំឡុងនៃការបង្កើតមន្ទីរស.21មានការដោះលែងមនុស្ស មិនចំពោះតែលោកទេមុនលោកដល់ដែលនិយាយអំពីស.21តើមានឬទេជំរាបប្រសាសន៍លោកចៅក្រមលោកប្រធានជំរាបសាសន៍លោកប្រធានបញ្ហានេះខ្ញុំចង់បញ្ជាក់តិចដែរគ្មានច្បាប់ឯណាឲ្យដោះលែងមនុស្សទេ មនុស្សដែលបច្ចាំហើយត្រូវតែសួរចម្លើយឲ្យកំតិចគោលការណ៍នេះមឹងមិនខ្ញុំបានជម្រាបរួចបើហើយថាសំបីតែប៉ុលពតខ្លួនគាត់ក៏អត់ទទួលស្គាល់សិទ្ធដោះលែងនេះដែរបាននេះថាគាត់មានសិទ្ធដោះលែងតែគាត់មិនប្រើសិទ្ធនេះ ខ្ញុំបានជម្រាបអង្គសវនាការហើយក៏ដូចជាជម្រាបលោកចៅក្រមសិទ្ធិអង្គគិតមួយជីវិតស.21បាក់បញ្ជីឲ្យគ្រប់ដោះលែងមនុស្ស3នាក់គឺពួកហ្វុលរ៉ូបញ្ហានេះខ្ញុំទុកបញ្ជាក់លើក្រោយមិនបានជាដោះលែងបើក្នុងករណីដែលចាំបាច់ខ្ញុំនឹងបញ្ជាក់ជូន ពន្យល់មាននៅក្នុងសំណុំរឿងរួចមកហើយខ្ញុំឆ្លើយជូនលោកចៅក្រមសិទ្ធិអង្គដូច្នេះពាក្យដែលនិយាយថាមានបញ្ជីដោះលែងនោះហើយក្រិចអតិសង្កត់និយាយថាវាជាឯកសារដោះបន្ទុករបស់ជនរងគ្រោះជាបញ្ហាធ្វើឲ្យខ្ញុំផ្អើលភ្នាក់ខ្ញុំសូមបញ្ជាក់ថាពេលនោះ មានសំណុំរឿងពាក្យបណ្ដឹងដើមបណ្ដឹងរដ្ឋបពវិនី3នាក់និងដៃឈ្មោះហើយគឺដើមបណ្ដឹងរដ្ឋបពវិនី EP/45ដើមបណ្ដឹងរដ្ឋបពវិនី EP/56និងដើមបណ្ដឹងរដ្ឋបពវិនី EP/56នាក់ទាំងអស់នោះសុទ្ធតែប្តឹងអំពីកូនគាត់ឈ្មោះមិនកានបាត់ បងគាត់ឈ្មោះបេងពុំបាត់ក្មួយកំសត់របស់គាត់ម្នាក់ឈ្មោះយុនលឿនបាត់ហើយឯកសារស.21ទៅសេថាដោះលែងខ្ញុំរងចាំជួបដើមបណ្ដឹងរដ្ឋបពវិនីអស់នោះដើម្បីថ្លាថ្លែងជម្រាបការពិតអូខេចេញមុខឲ្យគេចាប់ប្រកាន់ខ្ញុំចុះខ្ញុំសុំទោសគេដូច្នេះគ្មានទេរឿងដោះលែង ពិតប្រកបអត់ទេដូច្នេះខ្ញុំសូមតាមរយៈអង្គសវនាការនេះជម្រាបតាមបណ្ដឹងរដ្ឋបាលវិញនេះទាំងបីនេះសូមឲ្យលោកជឿទុកចិត្តខ្ញុំមិនយកពាក្យពីម៉ាត់នេះទៅលុបអង្គរតកម្មរបស់ខ្ញុំដាច់ខាតពីម៉ាត់នេះបិទបាំងអង្គរតកម្មរបស់ខ្ញុំអត់បាននេះតម្រៃងប់យកជាងអេទៅបាំងម៉ាត់នេះអានេះមិនមែនជាងអេទៀតកូនស្លឹកអំពិលពីស្លឹក ខ្ញុំបាត់បង់មិនបានខ្ញុំអត់ទទួលស្គាល់ថាស.21មានសិទ្ធដោះលែងនេះខ្ញុំសូមនិយាយខ្លីប៉ុណ្ណេះហើយចំណែករឿងដោះលែងខ្ញុំទុកពេលនេះនិយាយថ្ងៃក្រោយនៅពេលណាដែលលោកប្រធាននឹងអង្គសវនាការទៀមតម្រូវឲ្យយើងខ្ញុំអធិប្បាយហើយសូមអរគុណជាសំណួរចុងក្រោយដោយសារមន្ទីរស.21នេះគ្របដណ្ដប់ទៅលើ តំបន់ព្រៃស.ឬយើងហៅស.24នៅមានឈ្មោះស.24តើវិធីឬមានបញ្ជូនមនុស្សពីស.21ទៅការអត់អប់រំឬទៅកែប្រែនៅមន្ទីរស.24ឬទេ
បញ្ហានេះខ្ញុំសូមឆ្លើយបញ្ជាក់ដូចតទៅបុគ្គលិកពេញសិទ្ធរបស់មន្ទីរស.21ធ្វើខុសយើងខ្ញុំបញ្ជូនទៅអបអរកែប្រែនៅព្រីស.ហើយសូមកុំប្រើពាក្យស.21បួនទៀតមិនមែនជាពាក្យដែលបកគណៈកម្ពុជាទទួលស្គាល់ជាផ្លូវការទេ ឯកសារនឹងមានដែលបកគណៈកម្ពុជាហៅមិត្តហ៊ុយនុនហ៊ុយទៅធ្វើការជាមួយពីការបង្កងបង្កានផលមិត្តហ៊ុយចេញទៅតាំងនាមស.21ដូច្នេះមនុស្សជាបុគ្គលិកពិតជាយើងខ្ញុំបានបញ្ជូនទៅមែនសោមមិត្តសាក់សីមួយនឹងគឺចេញពីកងពិសេសទៅទៅជាយុតិជនដែលអបអរសាទរថ្មីនេះពិតក៏ប៉ុន្តែឲ្យបញ្ជូនខ្ញុំសូមប្រាប់ពាក្យអ្នកទោះទៅចុះសូមទោះឲ្យបញ្ជូនអ្នកទោះពីស.21ភ្នំពេញទៅស.21នៅព្រះសរគ្មានទេគ្មានតលតែសោះសូមបញ្ជាក់ប៉ុណ្ណេះបាទសូមអរគុណលោកប្រធានដោយសារលោកមេធាវីគង់ពិសីលោកជា មេធាវីនៅក្នុងក្រុមបួនផងដែរលោកមានសំណួរពី3សុំបន្តពីសំណួរខ្ញុំបាទហើយខ្ញុំបាទមានសំណួរត្រឹមប៉ុណ្ណេះបាទសូមអរគុណសូមអញ្ជើញលោកមេធាវីសូមអរគុណលោកប្រធានហើយសូមគោរពលោកចៅក្រមទាំងលោកស្រីចៅក្រមដែលបានអនុញ្ញាតឲ្យខ្ញុំបាទ សួរសំណួរដល់ជនជាប់ចោតថាខ្ញុំបាទជម្រាបទៅលោកជនជាប់ចោតថាសូមលោកមេត្តាជួយពន្យល់ពីពាក្យថាមេគាហើយនឹងគោលនយោបាយនៅក្នុងចំនួនបកគណៈកម្ពុជាដែលលោកអនុវត្តនៅក្នុងស.21តាពាក្យទាំងពីរហ្នឹងខុសគ្នាយ៉ាងម៉េចដែរបាទ មេគីមានលក្ខណៈទូទៅឯចំណែកគោលនយោបាយមានលក្ខណៈជាចំពោះបញ្ហាមួយឧទាហរណ៍គោលនយោបាយរបស់ខ្មាំងរបស់បកចំពោះខ្មាំងដែលចាំ ហើយបញ្ជូនទៅដល់មន្ត្រីសន្តិបាលហើយនេះជាគោលនយោបាយនឹងខ្ញុំសូមបញ្ជាក់ប៉ុណ្ណេះហើយមេគីនយោបាយខ្ញុំរកឧទាហរណ៍លើកអត់ទាន់ទេសួរប្រញាប់ចឹងពេកហើយរឿងរឿងវាផ្លេចរួចមកហើយខ្ញុំរកឧទាហរណ៍ជូនមិនទាន់ទេ បាទសូមអរគុណអញ្ចឹងសួរថាតើមេគីជាអ្នកណាជាអ្នកអនុម័តដែលលោកលើកឡើងថាវាជាទូទៅឯកសារដែលមានប្រាព្យមេគីនេះនៅក្នុងបកគណៈកម្ពុជាដំបូងគឺអនុម័តនៅឆ្នាំ 1960 ទៅរបស់គេដែលចែងនោះគេហៅថាមេគីនយោបាយជាយុទ្ធសាស្ត្រក្នុងការតស៊ូធ្វើបដិវត្តនៅកម្ពុជានិងគោលនយោបាយជាយុទ្ធវិធីប្រមូលកម្លាំងធំទូលាយនឹងចំណងជើងគេអញ្ចឹង នឹងខ្ញុំសូមបញ្ជាក់ប៉ុណ្ណឹងគឺមហាសន្និបាតមជ្ឈិមបកជាអ្នកកំណត់មហាសន្និបាតបកជាអ្នកកំណត់មជ្ឈិមបកជាអ្នកកំណត់ដល់ឆ្នាំ 1970 មានមហាសន្និបាតម្ដងទៀតចិត្ត1អស់សំទោស 1963 មានមហាសន្និបាតម្ដងទៀត
1966 សូមអរគុណចុះតកតងទៅនឹងគោលនយោបាយតើសមត្ថកិច្ចណាចំណងនោះជាអ្នកសម្រេចតាមពិតមេគីនយោបាយនិងគោលនយោបាយអនុម័តនៅក្នុងមហាសន្និបាតមជ្ឈិមមហាសន្និបាតមជ្ឈិមក្នុងការអនុវត្តជាក់ស្ដែងនៅបកកុម្មុយនីស្តកម្ពុជាដើរតួនាទីធំបំផុត គន្លឹះបំផុតក្នុងការអនុវត្តមេគីនយោបាយនិងគោលនយោបាយគឺលេខាបកទាំងគោលនយោបាយទាំងមេគីនយោបាយគឺលេខាបកបាទសូមអរគុណចឹងលោកអាចផ្ដល់ជាឧទាហរណ៍បានទេថាមានអ្វីឯកសារអីដែលជាគោលនយោបាយរបស់បក ឥឡូវមេគីធំនឹកឃើញហើយកថាខណ្ឌទី1នៃសេចក្តីសម្រេចរបស់មជ្ឈិមបកចំពោះបញ្ហាផ្សេងៗថ្ងៃ 30 មិនិ 1979 នេះគេហៅថាមេគីចាត់តាំងរបស់បកកំណត់មនុស្សបួនក្រុមហ្នឹងឲ្យមានសមត្ថកិច្ចក្នុងការកំទេចនេះមេគីចាត់តាំងឯចំណែកគោលនយោបាយឬក៏មេគោលនយោបាយរបស់បកឲ្យតែខ្មាំងត្រូវតែកំទេចអានេះគេហៅគោលនយោបាយរបស់បកចំពោះខ្មាំងឲ្យតែខ្មាំងត្រូវតែកំទេចបាទសូមអរគុណដូច្នេះខ្ញុំចង់សួរសំណួរមួយទៀត តកតងទៅនឹងថាប្រយោគក៏បានថាខ្លឹមសារក៏បានថាជីកស្មៅជីកទាំងឫសតើពាក្យនេះជាពាក្យស្លោកឬក៏ជាកូនយោបាយពាក្យនឹងដូចជាមានការពាក្យបរិយហើយហើយជំនួយប្រយោជន៍បានឆ្លើយថាมันមានការយល់ដឹងអំពីពាក្យនេះទេជាងមិនអាចមិនឲ្យសួរទំនួននេះទេហើយអាចជំនួយសួរសំរួលផ្សេងទៀត បាទសូមអរគុណពីព្រោះថាកន្លងមកក៏តែងតែនឹកឃើញដូចជាឧទាហរណ៍មិនក្រែងទៅគាត់លើកឃើញទេបាទហើយអញ្ចឹងខ្ញុំសូមសួរសំណួរតទៅទៀតតកតងទៅនឹងការជីកស្មៅជីកទាំងរឹសហ្នឹងខ្ញុំមិនសួរទេប៉ុន្តែខ្ញុំចង់ដឹងថានៅពេលដែលអ្នកណាម្នាក់ចាត់ទុកថាជាខ្មាំងបញ្ជូនមកសំភៃមនុស្សចាត់ទុកជាខ្មាំងហើយដូច្នេះ បងប្អូនប្រពន្ធរបស់គេនោះដែលមិនបានប្រព្រឹត្តអីនោះតើគេនឹងបញ្ជូនមកសម21ដែរឬទេជាទូទៅខ្ញុំឃើញមកអ្នកដែលនៅសល់ដូចមិនចាំគេចាប់បងវូនគឺវូនវេននេះ ក៏គេចាប់ប្រពន្ធគាត់ឈ្មោះវិនដែរគេចាប់ណាត់ប្រធានសំភៃមួយនេះក៏គេចាប់មិត្តគុណប្រពន្ធណាត់ដែរដូច្នេះជាទូទៅខ្ញុំឃើញមកនៅសល់អ្នកណាខ្លះខ្ញុំអត់ដឹងទេអូមានសល់គេចាប់មិត្តពូលទឿនមក 26 ប្រពន្ធគាត់ឈ្មោះកាំងស៊ីហួអត់ចាប់មកទេមិនដឹងកណ្ដីណាយ៉ាងម៉េចបានមិនចាប់ខ្ញុំភ្លេចអស់ហើយប៉ុន្តែឯកសារវាមានមកហើយពូលទឿនចាប់កាំងស៊ីហួអត់ចាប់ទេដូច្នេះវាមិនចឹងនឹងរឿងអីបានមិនចាប់យ៉ាងម៉េចទេខាងលើគេនិកសម្រេចទេ
khom som chlai ma mat khang leuk ni samrai te pan mean no sol chang bet ba khom som akun bo tam khom yol pi chamlai robas lok neak dael trou chea sach nyet robas dae chun dae ke trou chot nung keu ke chat tok chea khmang dae chang men te ta ke chang hai ke chat tok chea khmang hai bạn chúng sông hoa cún lốc ban chúng tiếp chun ông sao bà ca hỏi tha ôi tem mê rồi bỏ lốc cứ lốc tay tay háo có tha ông ca hay định lốc sơn sen lục lưu sơn sen chẳng háo có tha ông ca chẳng lốc nôn chía lục sơn sen có tha nôn chía tha ông ca đây chẳng trong tròn đăng tha bình chia rồi bỏ quấn đó chỉ câu là vô bãi rồi mùi cò chia vậy mình chia rồi bọc cát, việc chia cả nó quất, sẽ cái đây xem lại chết, chia sẽ cái đây xem lại chết tốt thôi mà bọc bạc, không lẽ khăn thì cả, xem bàn mờ ở số ba làng nguyên tế gặp vấn đề, phía là cái đó bọc bạc cái, phải cái chốn, trời ăn nó quất sẽ cái đây xem lại chết tốt thôi mà bọc bạc, phía là cái đó bọc bạc cái chốn, trời ăn nó quất sẽ cái đây xem lại chết tốt thôi mà bọc bạc, được chưa này? Bình chia rồi bọc cát chia sẽ cái đây xem lại chết rồi bọc bạc. Lúc lâu lang thà bình chia rồi bao quát chia chia sẽ cái đây sầm rạch rồi bao bạc hãy muốn tiết lâu tha sẽ cái đây sầm rạch chết rồi bao bạc cứ chia câu nhiều bài chẳng tam đây khi ông nhớ thà bình chia rồi bao quát chia câu nhiều bài rồi bao bạc đây tác nhom nhớ lắng tâm theo bình chia rồi bao quát tôi chẳng chỉ cả anh vật cô nội bài tranh một bị cả anh vật cô nội bài sẽ cái đi xem lại chết rồi bắt mà chìm ai chấm non chưng ai cái sai những sẽ cái đi xem lại chết rồi bắt cái nặng mà chìm anh đứng chỉ cô nội bài luôn đó sẽ cái đi xem lại chết bắt ai cái chân bùn bùn không thằng nặng quật chi ai chân trái chỉ cả anh vật sẽ cái đi xem lại chết sông mà cún chấn đâu pe đài mê rồi bà lục đã bình chia màu bà lục mình ăn được quá 8 bàn thế khi miền bà đi trời ta ăn quá 8 bà dừng lầm mơ cứ trời ta sẽ lập khi mà xông lại có tiêu hò mùi khi mà bàn bà thiên tên là cảm ơn ca bệt cái bầm bay kì ở đục một nông mình nhé, chúng mà sờ bón như tao kì chạm, kì đục sờ bón, cất đục sờ bón như tao kì chạm, ao sờ bón rót ruồi, quát tới kì chạm, quát tới kì chạm, đời cho thải chồi chiên chồi đầy, chạm, chúng mà bán được không bình chi, xòm phay muối nhẹ tô, bỏ xòm phay muối nâng nung, bà xong mà quân. Hãy nhóm xôm xua phần to tiết tạ tôn tuần đang ngày nuôn đang tuần đấy. Bởi sức thái kia lúc đó hai thật hồi bàn xăm rụm trầm trời từ mê rồi bỏ lúc. Xua thả ta có dụt bồm thế. Hết thật ấy chẳng mạch. Vậy chẳng nhóm xôm bình chạy cho bàn thị tiết. Hết thật ấy cả đời ủ tí ho thả ca bình chia ôi xâm lạp chân. Lúc đó hãy phá ra nếu mình chẳng bái xâm lạp thế mù là hãy chạy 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 và đó là chúng ta quạt chẳng có dùl bồm từ tôi lột đấy vì lột đấy chỉ mỹ kia này dùl bái chỉ có dùl bái bắt đầu hãy phá to qua bàn đi mỹ kia bọc bạc mình ai to qua bàn xô mà con lúc mình chạm tới đời lục man chia lai chấm phu mục ong sao vân ca thả lục nôn chia ban mình chia ơi lục rơ trường ai chân tơ cọp sờ hay lục man chấm việc quật vì hạt phao tớ lục nôn chia cần dồi prom tam lục
នេះជាសេចក្តីសម្រេចចិត្តមួយមិនមែនជាមេគីបៈទេជាការអនុវត្តមេគីបៈជាសេចក្តីសម្រេចចិត្តមួយក៏ប៉ុន្តែយើងមានហេតុផលលើនៅក្នុងសិទ្ធិអំណាចរបស់យើងនៅក្នុងសិទ្ធិអំណាចរបស់យើងជាអ្នកអនុវត្តយើងលើកហេតុផលនេះជាសេចក្តីសម្រេចចិត្តមួយដើម្បីអនុវត្តគោលនយោបាយគ្រប់គ្រងខ្មាំងកំទេចខ្មាំង សង្ឃសំឡងមួយសម្រាប់គ្រប់គ្រងខ្មាំងនឹងជាការអនុវត្តគោលនយោបាយទេបានអញ្ចឹងនៅពេលនោះគាត់ឲ្យលោករើលោកផ្ដាល់យោបល់ទៅគាត់សុំទោសណាស់ខ្ញុំនិយាយឲ្យវាច្បាស់រឿងនឹងឡើងវិញម្ដងទៀតគាត់ប្រាប់ខ្ញុំថាប៉ាឲ្យមិត្តទៅកប់ស្រូវតាំងពីដើមមកខ្ញុំថាបាទហើយឥឡូវទៅទៅកុំនៅភ្នំពេញទៀតខ្ញុំថាទៅមិនបង ជើងឯងសុទ្ធតែឆ្អឹងខ្ញុំដាក់ចោលមិនបានឥឡូវខ្ញុំសុំចេញពីភ្នំពេញតែគ្រឿងឯងគាត់ថាគាត់នៅស្ងៀមគាត់ថាចាំខ្ញុំសុំយោបល់អង្ការចាំខ្ញុំសុំយោបល់អង្ការពីរបីថ្ងៃក្រោយមកគាត់ហៅខ្ញុំទៅធ្វើការគាត់ថាបានអង្ការសុខចិត្តឲ្យមិត្តនៅជើងឯងដូច្នេះយើងជាអ្នកអនុវត្តសេចក្តីសម្រេចចិត្តមួយមួយយើងមានលើកហេតុផលអញ្ចឹងបាននេះ អនុវត្តសេចក្តីសម្រេចចិត្តដើម្បីឈានទៅសម្រេចការអនុវត្តមេគីគោលនយោបាយរបស់បកយើងប្រកែកបាននេះជាក្របខណ្ឌអំណាចរបស់យើងអញ្ចឹងនៅពេលនោះគឺថាជើងឯងនោះនៅកន្លែងនឹងតដែលមិនបានរើទៅកប់ស្រូវទៅតាមយោបល់របស់លោកអញ្ចឹងមែនទេត្រូវហើយសូមអរគុណហើយខ្ញុំក៏អស់សំណួរដែរលោកប្រធាន ແລະជាកិច្ចបន្តនេះសូមបុគ្គលវិទ្យការនេះជូនទៅមេធាវីកាពីជំរាបចោតបើសិនជាមានសំណួរអ្វីសួរដល់ជំរាបចោតសូមអញ្ជើញលោកមេធាវីសូមអរគុណលោកប្រធានលោកដូចការសួរដេញដោលពីថ្ងៃមុនបានលើកឡើងថា បុគ្គលិកនៅស.21មានច្រើនជាងគេរហូតដល់ជាង2000នាក់តើវាច្រើនពាក្យថាច្រើនជាងគេនេះតើលោកទទួលយកបានទេបើទទួលយកបានដោយហេតុអីបើទទួលយកមិនបានដោយហេតុអីសូមលោកបញ្ជាក់លោកប្រធានជាទីគោរពបុគ្គលិកនៅមន្ទីរស.21 វាមានឯកសារបោះវាច្បាស់លាស់ដែលវាស្ថិតនៅក្នុងអគ្គសេនាធិការឬក៏នៅ87នោះ870នោះដូច្នេះចំនួនបុគ្គលិក 2300 ផ្លាយអ្នកនេះ វាមានឯកសារបោះវាបញ្ជាក់ច្បាស់លាស់គ្មាននរណាហ៊ានប្រកែកទេឯកសារប៉ុណ្ណេះក៏ប៉ុន្តែខ្ញុំសូមបញ្ជាក់ថាស.21វាមានមជ្ឈមណ្ឌលរបស់វា2មជ្ឈមណ្ឌលរបស់ទី1នៅភ្នំពេញប្រើប្រាស់បុគ្គលិកតិចទេតិចជាងមជ្ឈមណ្ឌលទី2គឺនៅឯព្រីសអឯកម្លែកមជ្ឈមណ្ឌលនៅជើងឯកប្រើបុគ្គលិក តាមកំចាំដូចប្រាំញាក់ប៉ុណ្ណឹងទេនេះរឿងល្អិតនៃកម្លាំងដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ខ្ញុំសុថាតាខ្ញុំសង្កេតទទួលស្គាល់ថាកម្លាំងនេះច្រើនជាងនេះទេដរាបណាមិនទាន់ឃើញឯកសារផ្លូវការណាមួយច្បាស់លាស់អំពីមន្ទីរសន្តិបាល ផ្សេងទៀតខ្ញុំមិនឆ្លើយទេមិនទទួលទេនេះជំរាបដោយស្មោះត្រង់ទេទៀមទីឲ្យមានឯកសារច្បាស់លាស់ដោយឯកសារស.21អញ្ចឹងខ្ញុំមកដាក់លើតុកទាំងអស់គ្នាមកតើចំនួននេះរបស់មន្ទីរសន្តិបាលទាំងអស់នោះជាចំនួនដែលបុកសរុបទាំងកន្លែងឃុំខាំងសួរចម្លើយផងហើយនឹងកន្លែងអប់រំសាធិ៍ថ្មីផងមិនឬមិនមែន
đơn chẳng bàn bàn những người sử dụng bệnh thiệp. Nếu khi xong mình chạy, bàn năng thật chứ mình tự tu sức khỏe lại đi. Đó rằng là mình toàn nhiên ai cơ xa đầm mấy bệnh thiệp cái này ở chứ bác luôn. Ở cuốn Bì mà sao mình lúc ba này dê thà lúc kênh ấy chạy sân. Nơi khốn nông rộng bài ca rộng bọc quát. Cứ miên châm nội là ô mên tên. Cứ cả thà khăn tí mà phê buôn nâng cả thà khăn tí hát sắp bổ mùi. Hai miên châm nội là ô thò mà đá chả rờn. Nâng miên châm nội đò tây tiết. Trời tệ xua đánh đáo ở bán cho bà lò. Chẳng khi nhóm xong xua lộ thà. Ta cả thà khăn mà phê buôn. Đại lúc thà là ô mên tên nụ. Ta là ô dạng mạch. Nhi chìa dù nụ đi mùi xong lúc chìa. Chúng ta đi bà sát lúc bà thiên. Cả thà khăn lên mà phê buôn nó rõ bỏ ạch xí sân. Miền bì khlìa. Khlìa tì mùi. Nì dũng tờ rô. Ây cả xá. Cho tháng ngày xám sắp khai mình nếu mà bỏ mối chất sắp bỏ mùi. Bánh hà ní ông chân nông chùm đá bán đỉnh đó là khá nít chả ra thai. Khi ông con là xung bình chạy thà. So mà phí mối cái đầy. Còn bỏ lần nế nế cái đầy. Mình bỏ rồi bí bỏ xu mệt. Bỏ rồi bấy bỏ khâm pin. Bỏ rồi đập bỏ mật ươn. Khmien sứt xâm rạch cầm tích nẹ nà thì nẹ đầy miền sứt xâm rạch cầm tích cứ xí nà thì ca ca bỏ chung nơi thằng ngày bỏ mùi cánh nhà mà bỏ mùi chất sứt bỏ mùi đầy miền bỏng bạch mùi đất nông bằng to bị bỏng bạch bỏng bốn chiều thì họ sạp nếch khem xông thằng này là bằng năng. เคลียร์ตีปีในกระทาคันมาพิบูลนี่นี่ยี่อมปีอกกตกรรมประช่างมนุษย์เจียดมาใบเตียดคือการจมลีกมุสลิมกัมพูชีจังปีภูมิเพียโบเปียแต่ภูมิเพียอดอซาตูร์เล็กเล็กดับปรำจะทั้งไงสามสับใครวิจการบอมบริจัดสปรัมระบบบังพิมชั่วโมงนองซาตุเล็กกับปราปิชนเล็กหาบุปีนี่บันยะธาปอลโพสเล็กหามาเชิมบัญชีเอาภูมิเพียตั้งปีสหกาคเนียจมเลียมุสลิมตั้งบงประเมินเนี่ยตั้งแต่เพียบนี่มีบัญชีเอาคืนธาอกน่ะจำเรียกประชาชนที่รูปเพียบมือเตี้ยนี่อกกระตกรรมประชังมนุษย์เจียอกกระตกรรมประชังมนุษย์เจียในบุฟุ่มมีเพียบโบปีหายนังอดอนี่เมียนอาจารย์ไตรมาชิมปะจีอักเก็บบัญญัติการขบวนบังพอดหายเมียนเลขาภูมิเพียบโบปีนึงเลขาภูมิเพียบอดอจีบัญญัติการจบมูลฐานจบสมรภูมิจบกำลังโดยฉะนั้นกระทาคันมาพิบูลนี่วิบังจังเอาคืนภายในมุ้ยได้ยังไอ้สันนิษฐานที่รวมบานถ้ากรุบสกรรมมาเพียบในอกกรรมประชังมนุษย์จิตในกัมพูชีคืออาจารย์ไตรปัจจะแก้มเจียกักพบบพดเลขาพุ่งมาเพียหายนังใบกรมทิศที่อาแก้มเจียกักจบจะสลายจบสมรภูมินี่ได้เวียนไปยาวสำคัญละอ้อบำพัดคือในตรงคาถาคันมาไปบุญนี่ในประการนี้นี่คำสมชลายปัตย์ไหนเจ้าตาคาถาคันตีห้าสิบมุ้ยได้ลูกคาละอ้อเมนเทนได้นุตาวิยังไม่ได้สมลูกไปเจาะหม้อออกกุนลูกประทินยตีกรุบเคลียตีมวยในกระทาคันหาสับมวยนี่โลกอาจิสันตเซธา
chia tu tư phó tàng đèo miền bằng hai ta tùm nét tùm nông phùm dịp hiếp tê riêp chấm ta mà dạng sai bằng đói chia mũi sai sống vắt bình chìa trâu hời nít chìa phía xa chất bắp ân trạng chiến đèo bởi tì nị tê rốt kê pra biển ni pra biển sai bằng đói có bằng ta đâm bầy xuôl dù là chăm sông này dưới tam phía xa rồi bọc bạc của mình đi Campuchia đây là bạc cái chuông xe anh tiết kê pra biển tam bài kê biển thật sai bằng đói ni con ông bạc của mình đi dương khí nhóm con ông bạc của mình đi Campuchia dương khí nhóm pra thả tam sai chặt tăng đây là bạc của mình nằm tam cô cá bởi chia thập tay bởi một bộ đồng cứ ông nách với bởi một bộ đồng nơi khang lớn nơi anh nhìn tay nó khuyên là ná hiên tiện tôn bởi đây phát đá cái đại ca chặt tăng gì bởi ông nách với bởi một bộ đồng khang lớn bởi chia thập tay bởi một bộ đồng hãy bạc cầm nọt tiết thà bởi chia thập tay bởi một bộ đồng vì chỉ vì ní đó rừng băng tay mũi quất ra bỏ dương đám bấy tụp tốt ổ bài có khám ăn ổ bài có khám ăn kia chấm hó ổ bài có khám ăn kia xâm ngắt ổ bài có khám ăn đòi phía tốt ổ bài có khám ăn đòi bà giáo cứ dừng tụp bán đòi xa án vật bà chí thập tay bà mô bà đồng ni ni chỉ khám xa đầy miền cháy nơi khăn lẹ khăn thì cạp bạc trong chấm nói tì bà muối ní lẽ ca nâng cô chùm hô chì mua đất thán rô bọc bạc vì cầm nọt chứ bạc chẳng đối chứ này việc sợ tu chân bà tích khá miên ai hiện là mơ rì ní chăm xông dì bằng năng sân ấy xông an khlia tỏ tự tiết tâm nhẹ tâm nông xài rịa tự tưng khá nông cầm rắn ác bạc bạc rì má rô viên phùm mì phía chẳng lai tầm nhẹ tầm nong bị phun một phía từ phun một phía từ ban kê bình chúng ta mà dạng thân nặng mà chìm đôi ban bằng hán ta mà dạng tê lê krám nhà từ bọc bốt bị lê kha phun một phía bộ phía chứ một sao phấm hàng chuẩn ta ôn ta ái ẩm bì còn quá xa hạ bọc tế bắt cá bị lê kha phun một phía còn đá chứ một cái bốc nông cả ăn vật phèn ca mà chìm làm bấy nê rợt tế nhẹ sốc chuẩn chết chám chấm nuôn mùi sáng bà mượn nhạc vì phù mùi phía bồ phía tới phù mùi phía xinh tiết dũng tử cầm nọt trong tùm bó lê mà rồi mùi phê mùi khám xông thả bình dạ thả biết đại tử xin không đi thạc xài để dạ tử tính phía xa rồi bác bà có mình đi dân khí nhóm mình bà thì tạm bất viết chia phía ra cách mùi chỉ bất bình chia mùi đã ai chẳng ra mình châm bắt bình chia ở lệ phía phùm phía tầng bí đi xa hạ ca thân nghĩa đảm bấy chấm liên Muslim Campuchia chân bị bầu phía tới bất đỏ đối chân này mình miền tờ tầng đi cứ chia xa hạ bất bắt cá rồi biến phùm phía bì sao mà phía mùi khôn khí nhầm có thật lập bạc bình chí ai thuốc xa hạ bạc bạc cá cho mỗi nâng ông gặp hiếp sinh tiết này tí mùi nơi bê lệ khi nhóm mình toàn bàn căn cấp cái ca bình đầy chỉ ác nụ lý khá so mà phình mùi bạc bạc khi nhóm ai xa hạ cá cho mỗi nâng mật sọc cho mọi đàm sinh đà ra lý khá cả nạc cảm ơn tí ca cầm lăng xâm ngắt công phân bình đà rư ai cả xa bí phát tiết nhạc thống hay nâng cử sử thàn xa thiên nặng nề rõ bọc luôn nó mất sọc hay nâng khám xa hạ ca khá nề phát tăng đến nơi xó là rụp thọt mất sọc kia xa mạc khá nhông để phong xóa bì dô dù tất đặng nâng sắp hơi gọt lửa bọc tay nâng phát tăng đến nơi xó tân tâm nì khá nông sắp hiệp ca bì xe mũi bạc ở khá nhông tất xa hạ ca chứ mũi nâng mất tàn anô lị khá mà rồi chật hay chứ mũi nâng bóng pin lị khá bầm bầm rồi bấy đầm bầy rốt ở khơi thả ta không có những đàn tức mà nhẹ nâng chia sẻ ấy màu bị nà
อัดเมียนสพอตังเดนสอลในสอมพีมุ้ยตีสิกดีดีการขยมแบบนั้นไอ้มันตีผมไปโรยจัดอีนอโดยที่ไหมขมิ้นเรื่องเตะต้องตามสายตัวตึงตีเมียนตายสหปฏิบัติการเดลปะบัญชีตลอดเมียนบัญชีปีปะบานบ้านยิงทุสหปฏิบัติการหนึ่งขณีบานโดยที่ไหนนี่หายเดี๋ยวให้ทำปฏิจจทุกไตรปมอปดมอำนาจตั้งอักเวปมอปดมตื้อข้างเลยคำนี้สมนี้ต่อติดอาชีสันกับตะเซธาเอาแต่เกะตรงใส่ตะดึงกือสนามท้าเพื่อฉันกิจับอารมณ์สงสัยท้ากบฏกันเลิกยกไอกระซ้าจีจำไรสารเพียบรบจันจะไกรนี่อัมพีรพพูนหายนึงสูงนึกหายชุกเกะตรงคืนนี้ปฏิหารนี่มันควาตีโดยใช้ให้พอตอคนขยมขนมกาวรถนักถวยกลางเงียนในมันตีซ้อมมาพิมุ่ยเมียนแต่เตะตรงนั้นกรรมมาพิบาลคลักขนมเงียนมโนสิจิตนาแต่จิมเรียบเมย์นะปัจจิจิมเรียบเมย์คำส่งยิ่งเจ้าสไลมวยที่ชอบคำโอซานมปปนแต่หุบจอกเตะบองชายกัมโฮกระสุนถ้าตึ๊กถึงคำส่งจะบอกก่อนกระทั่งบองคำเคลียนอาสระบีสิงเต่าบอกจันนึงก็สาวไม่ปนกันเอาเตอร์ปนอันเห็นยึดดีใบบุญคายอยู่ยุ่งสมกันมาดองเราสมเลยที่ปีกษัตริย์ก็มีไปเลี้ยงเห็นเตอร์ปนดาวเพราะเอาแต่เตะตรงคณีกือกิจับอารมณ์ปัญหาเอาแต่เตะตรงคณีเขาจับตังกือกิจับอารมณ์ปัญหาใส่คันคันจะสมงันดูใช่ไหมมันเห็นตื่นสำหรับเมากระทาคันตีมาพีประมุ่ยนี่วิลล์อวิลล์อตรังได้ปังหันจะบักล้วขนมกาจัดตังระบบปะคือสุดใต้ปีเลยจกกล่องเตะตรงจมุ่ยน้ององกับเพียบเซ็งมีตัวแต่ปักปีขังเลยบัญชีเอาสหปฏิบัติการนี่คำส่งบัญชีกระทาคันมาพีประมุ่ยนี่ตรังนี้อสหประมุ่ยนี่ตรังนี้ส่งบัญชีบ่าហើយតទៅទៀតលោកបានថាក្នុងរបាយការណ៍របស់លោកក្រែងអេជសុនហ្នឹងថាមានល្អធម្មតាជាច្រើនអញ្ចឹងសូមលោកលើកឧទាហរណ៍តែមួយបានឲ្យយកមកបញ្ជាក់សូមគោរពលោកប្រធានខ្ញុំសូមលើកឧទាហរណ៍មួយជូនគឺនៅទំព័រនៅក្នុងទំព័រ00314784ជាភាសាខ្មែរហើយខ្ញុំសូមទៅរកជាភាសាអង់គ្លេសជូនភាសាអង់គ្លេសនៅទំព័រ00145661នេះជាสนามใดมุ้ยเดลล์ส่งเอาจนจบเจ้าในเยลเลียอันลางเป็นมาดองเตี้ยอังเคลหรือขมายอังเคลหรือขมายจีพีซาขมายจีอังเล่ป้องบาดบาดเลียเอเออันจีพีซาขมายเมียนโซนโซนใบร้อยดับบุญปมเปิลร้อยแปดบุญจำนายจีพีซาอังกฤษโซนโซนมารอยสายปรำปมวยรอยหกมวยอ
នេះជាកថាខណ្ឌមួយដែលល្អធម្មតាដែលមានច្រើនហើយដែលពេលនេះខ្ញុំលើកយកមកនិយាយតែឧទាហរណ៍មួយតើតើទីនេះខ្ញុំសូមនិយាយអំពីចំណុចដែលត្រូវតែពិភាក្សាគ្នាដេញដោលចំណុចដែលត្រូវតែពិភាក្សាគ្នាដេញដោលចំណុចមួយយើងបានដេញដោលរួចហើយគឺសម្បត្តិ9ច្បាប់របស់សុមេតទៅខ្ញុំនឹងនៅក្នុងឯកសារនេះដាក់ថាត្រួតលេខ កងតបកម្ពុជាប្រជាធិបតេយ្យតាមពិតមិនមែនទូលេយទេគឺសម្បត្តិ9បទប៉ុន្តែរឿងយើងដេញដោលគ្នារួចទៅហើយចប់ខ្ញុំសូមទុកបញ្ហាមួយនេះថាបានដោះស្រាយហើយដេញហើយអស់ហើយឯចំណែកបញ្ហាមួយទៀតគឺសេចក្តីសារភាពរបស់ឈ្មោះកងគៀនហៅអឹងវ៉េតមិនសិនមិញខ្ញុំឆ្លៀតឱកាសបានជម្រាបអង្គសវនាការទាំងមូលដោយឆ្លើយនឹងសំណួររបស់លោកអាឡង់វ៉េតម្ដងរួចទៅហើយគឺឯកសារ EAN 00017 305 ជាភាសាខ្មែរក៏ប៉ុន្តែឯកសារនេះវាមានន័យទៅផ្សេងសេចក្តីបកប្រែជាភាសាអង់គ្លេសក៏រសាននៃដើមរបស់គេបានជាមូលដ្ឋានក៏ប៉ុន្តែដល់លោកអាឈីសិនទៅទៅសេ នៅនឹងកំណត់ចុងទំព័ររបស់គាត់ត្រង់លេខកំណត់ចុងទំព័រលេខ78គាត់និយាយខុសនៃពីច្បាប់ដើមពិតប្រកបនៃឯកសារដល់គាត់និយាយខុសនៃពិតប្រកបនៃឯកសារអញ្ចឹងធ្វើឲ្យកថាខណ្ឌ37របស់គាត់ ប្រសិនបើគេមើលមកលេខយងគេយល់ច្រឡំកថាខណ្ឌ37របស់គាត់អត់អីទេបើសិនជាគ្មានណៃកំណត់ជើងទំព័រជាលេខយងនេះទេល្អមិនដល់មានលេខយងនឹងវាតែជាច្បុកច្បល់ដូច្នេះយើងខ្ញុំសូមលើកបញ្ហាដែលមិនប្រកដីបែបនេះជូនអង្គជំនុំជម្រះ បញ្ហាមិនប្រកដីមួយទៀត គឺដំបងខ្ញុំសូមលើកអំពីសេចក្តីសម្ភាររបស់កែពកនេះខ្ញុំសូមជូនជាភាសាអង្គ្លេសលេខយងជាភាសាអង់គ្លេសខ្ញុំអត់ទាន់មានលេខយងជាខ្មែរទេដល់លេខ EAN ជាខ្មែរទេបទសម្ភាររបស់បងពកកែពកនេះមានលេខ 00មានចំណំទំព័រឥឡូវខ្ញុំសូមសូត្រតំព័រសូម 089 713 713ត្រង់ដែលបងពកគាត់និយាយអំពីការគាត់មកភ្នំពេញខ្ញុំមិនអានទេហើយមិនសូមឲ្យអានទេគាត់សូមជូនថាមានមាននៅក្នុងទំព័រ00 8ទៅរហូតដល់បន្ទាត់ទី 12ខ្លឹមសារបន្តទៅផ្សេងដល់ Exception កាត់យកមកសរុបនៅនឹងលេខកំណត់ចុងទំព័ររបស់គាត់ត្រង់លេខ 123 វាទៅផ្សេងដល់កំណត់ទៅផ្សេង ធ្វើឲ្យនេះដែលគាត់ទៅសេនៅក្នុងកថាខណ្ឌ 57 បើសិនជាគេមិនបានអានទៅដល់លេខយងទេគេអត់អីទេប៉ុន្តែគេអានទៅលេខយងគេច្បុកច្បល់ក្នុងចិត្តហើយខ្ញុំសូមត្រឡប់ទៅលើកថាខណ្ឌលេខ 37 មិញខ្ញុំច្រឡំកថាខណ្ឌលេខ 37 ច្បុកច្បល់មិនធម្មតាទេច្បុកច្បល់ដូច្នេះខ្ញុំសូមជូនជាការចាប់អារម្មណ៍ប៉ុណ្ណឹង
នៅក្នុងអត្ថបទរបស់អាចិសិនដែលខ្ញុំសង្កេតមើលជាបឋមខ្ញុំឃើញប៉ុណ្ណឹងទន្ទឹមនេះនៅពេលដែលអាចិសិនកាត់មានប្រសាសន៍ថាបញ្ជីដោះលែងជាឯកសារដោះបន្ទុកជាបញ្ហាមួយធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលដែរខ្ញុំមិនបានដោះលែងអ្នកណាខ្ញុំនឹងជម្រាបជូនអង្គប្រជុំ ពេលនោះខ្ញុំមានឯកសារដែលមិនដឹងរដ្ឋបាលវិនីខ្ញុំបានជម្រាបជូនអង្គប្រជុំតាមដែលខ្ញុំឆ្លើយជាមួយលោកកឹមសួនមិញច្បាស់លាស់ខ្ញុំមិនភ្លេចទេអង្គក្រកម្មរបស់ខ្ញុំខ្ញុំមិនយកឯកសារដោះលែងខ្លែងខ្លាយមកលុបបំបាត់អង្គក្រកម្មរបស់ខ្ញុំទេទទួលស្គាល់ទាំងស្រុងដូច្នេះខ្ញុំសូមបដិសេធហើយពាក្យដែលលោកអាចិសិនមានប្រសាសន៍ថាបញ្ជីដោះលែងនេះ មានជាឯកសារដោះបន្ទុកខ្ញុំខ្ញុំសូមបដិសេធមិនមែនជាឯកសារដោះបន្ទុកខ្ញុំទេអង្គក្រកម្មរបស់ខ្ញុំខ្ញុំទទួលនេះខ្ញុំសូមបញ្ជាក់ខ្ញុំអត់ទទួលបាននេះពាក្យលោកអាចិសិនដែលមានប្រសាសន៍អញ្ចឹងចង់បញ្ចប់តាមដែលខ្ញុំស្ដាប់ហើយសូមជម្រាបអង្គសវនាការទាំងមូលថាខ្ញុំបានអង់គ្លេសមិនខ្លាំងទេ มันยอลได้กินยืดคำอดยอลได้กับปัญไตในจงมันจำนึกเขียมลึกด้วยจะเปียกมุ้ยได้ลูกอาชีสันมีนภาษาท่าดุจนี่มีนอำนาจมีนอิทธิพลต่อเลือดอาจารย์ไทยมาชิมโอ้ที่มาชิมเอาทะเลคลุ้นแต่ขนมสับเพียกกาได้ลองเคลียร์กิหายท่า ปารานุยาบันในทะเลคลุ้นแต่ขนมปลาเอลไก่ทะเลคลุ้นแต่ขนมแต่ได้ไปอยู่จึงตรงไหม ខ្ញុំដូចចាំថាមានពាក្យនឹងបើសិនជាមានពាក្យពេលខ្ញុំស្ដាប់នឹងភ្លាមខ្ញុំនឹកដល់ព្រឹត្តិការណ៍មួយនៅពេលដែលរណលគាត់ធ្វើរដ្ឋប្រហារសម្ដេចនរោត្តមសីហនុគាត់ជាសម្ដេចនរោត្តមសីហនុតាមវិទ្យុនោះអស់ចិត្តហើយក៏ប៉ុន្តែមានឧបាយកលមួយទៀតគាត់ចង់ចាប់ភួងម៉ាកាំងចាស់ចាស់ចំនួនមុនប្រហែលស្គាល់ហើយភួងម៉ាកាំងជាពិសេស លោកទំទាវមាសកិត្តិលោកអញ្ជើញមកថ្ងៃក្រោយលោកកងជ្រាបហើយអ្នកណាភួងម៉ាកាំងគាត់ចោតភួងម៉ាកាំងថារញ្ច្រានព្រះមហាក្សត្រឲ្យធ្លាក់ទៅក្នុងផ្លូវខុសការផុនច្រឡំអង់ឌីលឺរ៉ាអង់នេរ៉ាដូច្នេះ អាចិសិនក៏មានប្រសាសន៍បែបនេះធ្វើឲ្យខ្ញុំនឹកដល់បញ្ហានោះនេះខ្ញុំគន់ទៅលើកជូនអង្គសវនាការជ្រាបទេសរុបមកវិញស្នាដៃរបស់លោកអាចិសិនមានចំណុចល្អពីរខ្ញុំអត់បំភ្លេចទេចំណុចល្អធម្មតាអាចច្រើនទៀតតែចំណុចដែលត្រូវទល់ខ្ញុំនៅតែសុំរសាសិទ្ធមានការតតល់មួយច្បាស់លាស់ដោយមានឯកសារឈររៀងខ្លួនឧទាហរណ៍ដូចជាចំនួន កំពុងតាមអង្គភាពនានាឲ្យមានឯកសារច្បាស់លាស់ដូចគ្នាហើយមកប្រៀបធៀបនឹងខ្ញុំសូមបញ្ជាក់ជូនប៉ុណ្ណេះសូមបញ្ចប់ដោយគោរពបាទសូមអរគុណហើយសូមគោរពលោកធានខ្ញុំអស់សំណួរហើយសូមឲ្យខាងប្រេងមេធាវីការពារខាងអន្តរជាតិបាទឥឡូវយើងដល់ម៉ោងត្រូវសម្រាប់វិសាថ្ងៃត្រង់ហើយ អញ្ចឹងអង្គជំរះប្រកាសសម្រាប់ដើម្បីវិសាថ្ងៃត្រង់ហើយចំណែកឯមេធាវីការពារជំនួយចតអន្តរជាតិដែលពន្ពងនឹងការសួរពាក់ព័ន្ធនឹងជំនួយចតនៅបញ្ហានេះសូមលើកទៅពីរសៀលហើយយើងនឹងផងសម្ដាការក៏លើពីរសៀលបន្តនៅម៉ោង1កន្លះអនុរិយ៍មន្ត្រីគុំខាំងនាំជំនួយចតទៅកាន់បន្ទប់រងចាំហើយឲ្យនាំគាត់ត្រឡប់មកវិញនៅថ្ងៃនេះបានមុនម៉ោង1កន្លះ ហើយភាគីទាំងអស់ក៏ដូចនោះដែរសូមអញ្ជើញមកចូលរួមសម្មនាការតាមពេលវេលាកំណត់ដូចបានជម្រាបជូនខាងលើនេះ